ាច់បែបនេះត្រូវញ៉ាំដេកូសង់ហ្វតទេដេកូសង់សេរ៉ូមានប្រសិទ្ធភាពខ្ពស់សម្រាប់កុមារពេលដែលគេមានអាការៈផ្ដាសាយដេកូសង់ណាន់ត្រូបំបាត់អាការៈផ្ដាសាយបានឆាប់រហ័សនិងមិនធ្វើឲ្យងងុយគេមានអ្វីមករំខានយើងទៀតឡើយនៅពេលយើងប្រើដេកូសង់កាន់តែអស្ចារ្យជាមួយការបដូររូបរាងថ្មីពីដេកូសង់